ឯអគ្គរដ្ឋទូតចិនចាប់អាណត្តិប្រចាំនៅកម្ពុជាលោកហ្សុងប៉ទទួលស្គាល់ថាជនជាតិចិនមួយចំនួនបានធ្វើសកម្មភាពផ្សេងផ្សេងគ្នាធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍និងផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរព្រមទាំងទំនាក់ទំនងរវាងប្រទេសទាំងពីរកម្ពុជាចិនការថ្លែងរបស់លោកហ្សុងប៉ធ្វើឡើងនៅក្នុងជំនួបលាគ្នាជាមួយនឹងលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃសុក្រទី28ខែកញ្ញានេះលោកស្យ៉ងបូគាំទ្រចំពោះក្រសួងមហាផ្ទៃដែលបានបង្ក្រាបសកម្មភាពខុសច្បាប់និងអកតកម្មផ្សេងផ្សេងរបស់ជនជាតិចិនមួយចំនួនរួមមានបទល្មើសឆ្លងដែនការជួញដូរគ្រឿងញៀននិងការប្រព្រឹត្តអំពើបេសយាចារជាដើមអ្នកវិភាគវ័យក្មេងលោកបងដែតឯណោះមានប្រសាសន៍ថាការដែលមន្ត្រីជាន់ខ្ពស់ចិនហ៊ានទទួលស្គាល់ការពិតនិងគាំទ្រចំណាត់ការច្បាប់កម្ពុជាបែបនេះក៏ព្រោះតែជនជាតិចិនមិនត្រឹមតែបង្កបញ្ហាធំធេងដល់ប្រជាពលរដ្ឋខ្មែរនិងប្រទេសកម្ពុជានោះទេក៏ប៉ុន្តែពួកគេក៏បានបង្កបញ្ហាទៅលើជនជាតិចិនដូចគ្នាដែរដូចជាការចាប់ជំរិតជាដើមលោកសោកស្ដាយដែលរបបលោកហ៊ុនសែនតែងតែពោលការពារជនជាតិចិនដែលមករស់នៅកម្ពុជាថាគ្មានរឿងគួរឲ្យព្រួយបារម្ភព្រោះពួកគេជាអ្នកវិនិយោគនិងអ្នកទេសចរជាដើមដែលនាំយកលុយនិងចំណូលមកឲ្យកម្ពុជាទៅវិញនោះដោយសារតែលោកហ៊ុនសែនចង់ឲ្យរដ្ឋាភិបាលចិនជួយការពាររបបរបស់លោកដែលកំពុងរងការរិះគន់និងដាក់ទណ្ឌកម្មពីក្រុមប្រទេសលោកសេរីធំធំលោកបងដែតសង្ឃឹមថាអាជ្ញាធរកម្ពុជានឹងពង្រឹងការអនុវត្តច្បាប់ឲ្យបានតឹងរឹងបន្ថែមទៀតដើម្បីបង្ការកុំឲ្យមានបញ្ហាដល់ប្រជាពលរដ្ឋកម្ពុជានិងប្រទេសជាតិមួយនេះកាន់តែធ្ងន់ធ្ងរនិងជៀសវាងការខុបខិតប្រព្រឹត្តអំពើពុករលួយជាមួយនឹងជនជាតិចិនព្រោះថាក្រសួងមហាផ្ទៃសួរតាហ៊ានប្រមាណភាគរយជាមួយគេហ្នឹងព្រោះគេជាអ្នកមានលុយគេជាតកែលុយហើយយើងជាអ្នកដែលគេហៅតាមរំណប់គេហ្នឹងដើម្បីរបបផ្ដាច់ការមួយដែលជ្រោកក្រោមស្លាកប្រជាធិបតេយ្យហ្នឹងរស់បានយូរប៉ុន្តែបើយើងនិយាយតាមត្រង់ទៅនៅពេលដែលចិនធ្វើបង្កបញ្ហាអសន្តិសុខសង្គមការលួចការប្លន់ការគេហៅថាអំពើម៉ាហ្វៀនៅម្ដុំក្រុងកំពង់សោមហ្នឹងកើតឡើងគឺជាពិសេសគឺខាងក្រសួងមហាផ្ទៃយើងភាគច្រើនគឺគាត់តែងតែប្រើពាក្យមួយគេហៅថាសន្យាព្រមានអីផ្សេងផ្សេងទាំងអស់ហ្នឹងគឺជាពាក្យដែលខ្យល់ទាំងអស់អញ្ចឹងពួកចិនសួរតែខ្លាចទម្លាប់ចិនគឺកម្រណាស់អញ្ចឹងណាព្រោះចិនគឺគេដឹងច្បាស់ហើយពីប៉ូលីសស្រុកខ្មែរឯមួយចំនួនអញ្ចឹងណាដែលតែងតែទទួលលុយសំណូកទទួលលុយអីអញ្ចឹងវាអត់គេហៅថាគឺមួយចំនួនគឺប្រកាសជាអញ្ចឹងហើយបាទអ្នកវិភាគរូបនេះអំពាវនាវឲ្យរបបលោកហ៊ុនសែនប្រុងប្រយ័ត្នខ្ពស់ចំពោះទំនាក់ទំនងជាមួយចិនលុបបំបត្តិអំពើពុករលួយពង្រឹងសន្តិសុខនិងសវត្ថិភាពរួមទាំងពង្រឹងការអនុវត្តច្បាប់អន្តោប្រវេសន៍ឲ្យបានតឹងរឹងជាមួយនឹងប្រទេសជិតខាងដើម្បីជៀសវាងនូវផលវិបាកនានានាពេលអនាគតបាទលោកអ្នកនាងជាទីមេត្រីប៉ូលីសខេត្តកំពតឯណោះនិងនគរបាលចិនពាក់ព័ន្ធជាមួយនឹងរឿងចិននេះដដាលចាប់បានជនសង្ស័យជនជាតិចិនប្រមាណជិត50នាក់ដែលសង្ស័យធ្វើសកម្មភាពចាប់ជំរិតមនុស្សតាមអ៊ីនធឺណិតកាលពីរសៀលថ្ងៃសុក្រទី28ខែកញ្ញានេះនៅឯរមណីយដ្ឋានភ្នំបូកគោខេត្តកំពតជនសង្ស័យចិនទាំងនោះបាននាំខ្លួនមកកាន់ស្នងការនគរបាលខេត្តកំពតដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់នៅឯក្រុងប្រស័យហនុឯណោះវិញកាលពីម៉ោង 7:12 យប់ថ្ងៃទី27ខែកញ្ញាម្សិលមិញមានករណីជនជាតិចិន2ក្រុមមានគ្នារាប់សិបនាក់បានបង្កចំនួនវាយកាប់ចាក់គ្នារវាងជនជាតិចិនដូចគ្នាដោយប្រើប្រាស់កាំបិតផងដំបងដែកនិងពូថៅត្រៀមបើកឆាកវាយប្រហារគ្នានៅត្រង់ចំណុចក្បែរផ្ទះពោះដែលស្ថិតនៅភូមិ3ក្រុងប្រស័យហនុក៏ប៉ុន្តែភ្លាមត្រូវបានកម្លាំងសមត្ថកិច្ចជំនាញស្ថាប័នពាក់ព័ន្ធបានចុះទៅអន្តរាគមន៍ទប់ស្កាត់និងបង្ក្រាបជនជាតិចិនទាំងនោះបានទាន់ពេលវេលាបាទលោកអ្នកនាងជាទីមេត្រីតាក់ទងជាមួយនឹងការគ្រប់គ្រងនិងការប្រឆាំងលោកហ៊ុនសែនឯនេះវិញទាំងអ្នកគ្រប់គ្រងនិងអ្នកប្រឆាំងវត្តមានលោកហ៊ុនសែនអ្នកខ្លះបានធ្វើដំណើរមកដល់ទីក្រុងញូវយ៉កជាបណ្ដាហើយស្របពេលដែលអ្នកខ្លះទៀតកំពុងតែធ្វើដំណើរនៅតាមផ្លូវដែលត្រូវងើបពីយប់ឡើងជិះរថយន្តក្រុងផងឬរថយន្តផ្ទាល់ខ្លួនផងបុរដ្ឋខ្មែរមួយចំនួនដែលគ្រប់គ្រងវត្តមានលោកហ៊ុនសែនបានទៅទទួលស្វាគមន៍ដល់កន្លែងស្នាក់នៅគឺសណ្ឋាគារ Millennium Hilton ដោយផ្ទាល់កាលពីថ្ងៃទី27ខែកញ្ញាម្សិលមិញនេះសន្តិការ Millennium Hilton នេះគឺជាកន្លែងសម្រាប់មេដឹកនាំនៃប្រទេសសមាជិកអង្គការសហប្រជាជាតិស្នាក់នៅក្នុងអំឡុងពេលចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិលើកទី73សន្តិការនេះគឺនៅជិតទីស្នាក់ការអង្គការសហប្រជាជាតិឆ្ងាយពីគ្នាប្រហែលជាង100ម៉ែត្រតែប៉ុណ្ណោះតាមការវិភាគរបស់មហាសន្និបាតលើកទី73របស់អង្គការសហប្រជាជាតិនៅថ្ងៃទី28ខែកញ្ញានេះមានតំណាងប្រទេសចំនួន40នឹងត្រូវឡើងថ្លែងសន្ទរកថាដែលចែកចេញជា2ក្រុមដោយមួយក្រុមមាន20ប្រទេសត្រូវថ្លែងសន្ទរកថាពេលព្រឹកចន្លោះពីម៉ោង9ព្រឹកដល់ម៉ោង 2:45 រសៀលចំណែកមួយក្រុមទៀតត្រូវធ្វើពេលល្ងាចចាប់ពីម៉ោង3ដល់ម៉ោង9យប់កម្ពុជាស្ថិតនៅក្នុងចំណោមប្រទេស20ក្រុមទី1ស្ថិតនៅលេខរៀងទី15ក្រោយប្រទេសក្រិច
ดยเฉพาะลูกคนแซนหนึ่งตรายลางคลายสันตรากระทานครองจนละมองประหารจิตดับปีดับปรามเนตีดอลเมาวยทั้งไงตรองได้ตรายหนึ่งมองประหารดับปียุบมองในกัมพูชีมาตามไอเกซาระบอนยุกทานปิดที่การะบอนกัมพูชีได้จีไอเกซาก้างีสำงัดกับปัญไตตราบานใจใจตามประปอมสับสายสังกุมลูกคนแซนหนึ่งจูบเนี่ยความตรอลงในสันทากีปีกันไล่ในทั้งไงซาอุติมาเผยประบุนใครกันยาสายนี่จุ่มนูปตีมุ้ยคือในสันทากีองเอินเทอร์เนชสมโตอังเตะกองตินองตาลบาเคลได้เมียนจำง่ายประมาณบุญรอยไม้จิตกันไล่สนะในระบอบลูกคนแซนไอจุ่มนูปตีปีนี่คือทเวในจันทร์ละมองดับปีทั้งไงตรองดอลมองปรามหลังเงียดจำนายไอจุ่มสมโตจุ่มนูปตีมวยจุ่มนูปตีปีนี่คือกรุงทเวในสันทาเกียมุ้ยเซนติดชมูทาเวสเทิร์นแกรนด์เซ็นทรัลได้เนื้อกระบายหนูได้คือเหมือนช่างไงเต้จำง่ายประมาณประหารใบรอยไม้ปีกันไล่สนะในระบอบลูกคนแซนแต่ปนนอจุ่มนูปเตียงปีนี่คือกรุงทเวสมโตจุ่มนูปเลิกตีปีนี่คือกรุงทเวจับปีมองประมวยหลังเงียดดอลมองดับหยุบอาซิสไรมันอาจจะต้องสมการบ่มพลือนโยกทานปิธีการระบบการปิจิสในปีกลุ่มโรงจุบเนี่ยความตรอลุกฮอนไซน์แต่งปีกันไลนุบานตีจำนายไอเนี่ยนอมปีระบบลุกฮอนไซน์เว้นคือลุกภัยสิพานชลายทานโลกก็เหมือนดังอันปีกลุ่มโรงจุบจมวยปลอดขมายนุได้ใช่ไหมหมอนกระดับบางเท่าไหร่เนี่ยปีตัวปิธีการไรใช่จมวยโลกตัวตัวแต่ละอย่างเป็นกระไรจมวยโรนักโรปีกันลุกชิงไปเราหมดปีแล้วลงทุนไปยังไงเราใช้ยืมปีไปเอาให้เงินได้บาประตูเชียงนี้ก็ได้บาตามตีตังในกลุ่มโรงจุบเนี่ยความตรอลกฮอนไซน์นี่คือมันสะทัดในขนงคือบานในทัศทัดในขนงรงวงในพลอยกู้อ้อยดาวได้เหมือนอาจจะกลายรงวงมวยกิโลเมตรบุญชุ่งในขนงลำบานมหาสันเดบาตนุตีสำหรับเป็นจมวยคณีได้เนี่ยต่อว่าประชังลกฮอนไซน์ได้กรุงหนึ่งทวีปฏิกรรมทุ่มในสนาการองการสหประชาชาติคลาบานทัวดำนาติดดอติกรงนิวยอร์กแต่หายคลาติดกบุ้งแต่ทัวดำนาตามพลอยในลายกรมเนี่ยต่อว่าประชังการดังนอมระบอบลกฮอนไซน์กรุงทัวปฏิกรรมปีทั้งไงจบๆคืนนี้ปฏิกรรมตีมวยคือหนึ่งประพฤติเตือนในทั้งไงตีมาเผยประบายใครกันยานนี่ไอปฏิกรรมมวยเตี้ยคือหนึ่งทัวในทั้งไงตีมาเผยประบุนใครกันยานไออาซิสไรหนึ่งสายปอดเมียนหลุมอัดอัมปีกาทัวปฏิกรรมต่อว่าจีวัตเมียนลูกคนสายนี่ในขนมกาบสายระบบชุดหนึ่งตัวตัวอาซิสไรหนึ่งปรึกหนึ่งยุบทั้งไงไอนี่บาลูกในเนียงจิตีเมตรัยจุ่มเวงการดังนอมปฏิกรรมสำแดงการเหมือนเป็นจัดจมพูวัตเมียนหนึ่งการดังนอมระบบลูกคนสายนี้ได้ขย่มนั่งสัมผัสจมวันหนึ่งเนี่ยดังนอมกรมเนี่ยต่อว่าคือลูกองฤทธิได้กลมปงในตามเพลในหลายชุดตัวติกรองนิวยอร์กจมเรียบสู้ลูกองฤทธิบาทบาทมีสู้ลูกนายบาทบาลกองรถที่คราวตังตายปีมวนระงี้ทัวดำนาจุดดอลบรีนิวยอร์กแต่หายกาได้ตือต่อวานี่คือจอมทั้งไงได้ลูกฮอนไซน์ทลายสันตรากธาแต่มาดองเนื้อแต่ผลมันมองเตี้ยเต้ลูกหนึ่งทลายสันตรากธาตาอับไว้ได้จีซาหรือบ่เนี่ยต่อวานเปลได้ลูกมกดำนางปฏิกรรมปุจิมาทลายเนื้อองกาสหประชาชาติสังคมทำเมียนกาตัวสกอลระบบทำไมระบบลูกเดี๋ยวใช่ไหมบ่าว่าแต่สตาร์คนต่อวางคือตามจำนวนเอาองค์การสัตว์ชีวิตมันจะตัวสกอร์ทาร์ปาคลายไปบนลูกคนตายเอาจำนวนเอาองค์การสัตว์ชีวิตน้อมป้อมในระบบประเทศจิตตะไบมาวันนี้ในกัมพูชีดำเนินการประชาธิปไตยจิตตะโดยการทำความบริการปีได้ดำเนินการโจมตีปีชนะประชาธิปไตยในดับนอมลุกความกังวลให้นั่งเราเลยต้องเลยมันใส่เทียบของการตุนจุบายหลังวิ่งนั่นแหละตุนจุบายแจงโดยรับไปรูปบอกนักปฏิเสธเฮ้ยยังเตรียมเตรียมมันเอาชนะเอาคณะกรรมการคุมการจัดการบัตรซ้อนเอาตรงการประกาศไปหลังวิ่งจากรับก่อนนั่นเองว่าลูกองรธิกาดาลซาระบบคณะปะสังครูชีตก็เหมือนคอปี้กระไดกองวอลหนึ่งการเข้าตัวระบบสหกรมอันตรายชีตนู้ได้ปลุกทำไมนี้โดยลูกบ้านชริบสราบให้เนยไอกรมประชาองการสหประชาชีตภายในคังสิทธิ์มนุษย์นั้นก็บ้านจุดเจดเวนยาให้เนสไรโรนาสมิดไดจินเนริกาปิเซนั้นก็บ้านเลือกอัมพีตุกกองวอลอัมพีกาปลุยบารอมดาทารถทับิบาลสับทั้งไงนั้นคือชีระบบไอกระปะโดยประกอบตาห้อยโดยสรองตามการได้รุมเรียกนะปาสังครูจิตไอ้นั่งตาหัดเอาไว้บานจีคางเนี่ยได้ความเนี่ยเหมือนความตรอลูกฮอนไซน์โดยจีพิเศษโดยจีครมเนี่ยต่อว่าเนื้อแต่บรรทออการต่อว่าติดติดเรื่องกมวยก็ซานั่งเหมือนตอนลือติดดอลลูกฮอนไซน์หนึ่งสหประชาชาติในหลายเทศบาลการต่อว่ากับไว้แต่องค์การสังเกตอาการจำนวนหลักล้านคือ
ដែលថាការរញច្រានអំពីបងប្អូនអ្នកបាត់កោយើងទីកន្លែងរញច្រានញ៉ាញ៉ាត់នយោបាយម្ដងម្ដងទៀតគឺបានឲ្យគេបានចុះទៅមើលផ្ទាល់នៅប្រទេសកម្ពុជាផងដែរគឺបានគេលើកនឹងនេះឡើងម្ល៉េះការតវ៉ាយើងអត់គប់ទេយើងបន្តការតវ៉ារហូតទៅដល់លោកហ៊ុនសែនចូលព្រមតបគុំជាដើម្បីទាញយកលទ្ធិជាតិតៃជូនប្រជាប្រដ្ឋខ្មែរយើងឡើងវិញនេះគឺយើងដាច់ខាតយើងមនុស្សជាតិហើយយើងមកកោមិនជប់រហូតដល់យើងបានកិច្ចការយើងទាមទាររហូតដល់បានស្បាច់ជាផ្សេងគឺមិនឲ្យមានគណៈបសុជាតិវល់ត្រឡប់មកគុណយុបាយតាឡើងវិញទឹកនាំដោយលោកកម្មសការព្រមទាំងអនុញ្ញាតឲ្យលោកជាអភិបាលជាតិសំស៊ីនិងអ្នកគុណយុបាយវិញ13លោកទៀតចូលគុណយុបាយឡើងវិញហើយអនុញ្ញាតឲ្យមានការបសិទ្ធអង្គស្ទេសិនការបោបាងសំខាន់បាត់កាប់តោកាយើងមានតាមគុណដល់ឡើងវិញបាទពីកិច្ចការកិច្ចការយើងត្រូវធ្វើហើយយើងមិនគប់ដាច់ខាតលោកអង្គរដ្ឋាភិបាលដែលមិនឈប់ដាច់ខាតនេះមែនតើទៅគឺរងការប្រតិកម្មពីរបបលោកហ៊ុនសែនយ៉ាងចាស់ដៃដែរលោកហ៊ុនសែនថ្មីថ្មីនេះគឺមុននឹងចាក់ចេញមកកាន់បរិយញូវយ៉កហ្នឹងបានបង្ហោះសារមួយតាម Facebook របស់លោកដោយប្រាប់ថាអ្នកដែលតវ៉ាគួរគិតប្រយោជន៍ជាតិជាធំកុំយករឿងបុគ្គលជាធំតើការតវ៉ាដូចនេះរបស់ក្រមលោកនៅក្នុងពេលដែលលោកហ៊ុនសែនមកនៅក្នុងអង្គការសហប្រជាជាតិដែលជាមុខមាត់ដែលលោកសង្ឃឹមថាជាមុខមាត់មួយផងស្រាប់តែមានការតវ៉ាបែបនេះតើជាការដែលធ្វើឲ្យអាប់មុខអាប់យុះជាតិខ្មែរឬក៏យ៉ាងដូចម្ដេចបាទការយើងតវ៉ាការយើងមួយជាតិប្រជាជាតិធំនេះហើយបើយើងប្រកាសតវ៉ាពុតថាយើងថ្ងៃឃើញអស់ហើយតសមត្ថធំជិតកាន់តអស់ចិត្តឯងពុំបន្ទោលដែរកាន់តរួញទៅរួញទៅហើយមិនមិនយើងឃើញហើយកម្មវិធីរបស់ជនជាតិកិនតាមព្រំដែនសមុទ្រគឺថាការតែខាងឡើងតាំងរហូតដល់ខ្មែរយើងអស់កន្លែងសម្រាប់ការរស់ស៊ីហើយពីទីសមុទ្រឥឡូវទៅទៅស្វាយទៅជាកន្លែងដែលពូពេញដោយសំណងហើយពូពេញដោយពួកចិនមកធ្វើការកាប់កាប់គ្នាទៅវិញទៅមកដូចជាកន្លែងដែលណាត់ទៀតធ្វើកម្មវិធីផ្សេងៗនិយាយតែជាទីចង់បានយើងចង់បានជាកម្ពុជាដែលមានប្រទេសដែលមានសេរីសិទ្ធិយុត្តិធម៌ពុទ្ធៈដែលមានតឡាការអត់ទេតើមកជុំកាត់ការងារក្នុងការបែងចែកការងារផងទៅមិនមែនតឡាការធ្វើការតាមវិជារបស់ជនអំណាចដាច់ការទេហើយយើងចង់បានការដាក់ទឹកព្រមតើទឹកតើជួយរកតើជាប្រព័ន្ធផ្ទាល់តែម្ដងពោលថានេះហើយតែជាអ្វីចង់បាននេះហើយអ្វីតើជាប្រព័ន្ធចង់បានឡើយយើងយល់ថាអ្វីយើងធ្វើសម្ងាត់មិនមែនធ្វើឲ្យបាក់មុខលោកហ៊ុនសែនទេតាមពលរដ្ឋសែនខ្លួនឯងដាក់បាក់ជើងឯងបានធ្វើបាក់មុខដៃរួចទៅហើយដោយបបាត់ទឹកប្រៃជុំការនិយាយស្ដីសម្បត្តិបំបត្តិទឹកប្រៃការធ្វើទៀមទាអ្វីមួយហើយបំបត្តិលោកបំបត្តិនៅគណៈបកទោះជាតែជាគណៈបកចម្បងគណៈបកខាងចម្បងដែលមានសិទ្ធិជុំការធ្វើជួយបៃទៀមទាយកសិទ្ធិពីប្រមៃហើយបំបត្តិលក្ខបិលិសិទ្ធិទៀតពីគណៈបកពុទ្ធាធ្វើឲ្យចំណាយរបស់គណៈបកពិចារណា55ចំណាយត្រូវបាត់បង់ដោយតឡាកាអយុធពតសម្រាប់ការលោកហ៊ុនសែនព្រមទាំងឲ្យគណៈកម្មការពុំគុំចាត់អស់តំណែងពីខ្លួនជាង5000សម្លេងគឺពើជាង5000គណៈកម្មការមិនតិចទួចទេម្ល៉េះហើយនេះគឺជាអាម៉ាស់មួយដ៏ធំសម្រាប់លោកហ៊ុនតែនដល់យើងមិនបានបើលោកហ៊ុនតែនអាម៉ាស់មុខទេគឺលោកហ៊ុនតែនធ្វើលោកហ៊ុនឯងអាម៉ាស់មុខក្នុងមុខអង្គការសហជីវបានលោកអង្គរដ្ឋាភិបាលដោយសារតែរឿងនឹងផងក៏មិនដឹងដោយសារអញ្ចឹងហើយបានជាថ្មីថ្មីនេះគឺអ្នកនាំពាក្យរបស់ខាងរបបសំទុះខាងគណៈបកកណ្ដាលអំណាចហ្នឹងគឺលោកសុកអេសាននោះក៏បានបង្ហើជាសារមួយជាសារព្រមានមែនតើទៅគឺព្រមានដល់អ្នកតវ៉ាជាពិសេសដូចជាកូនស្រីច្បងរបស់លោកកឹមសុខាកញ្ញាកម្មនុវត្តជានោះថាបើចង់ឲ្យឪពុករបស់ខ្លួននឹងបានរួចខ្លួនកុំឲ្យដើរតវ៉ាបំបាក់មុខបំបាក់មាត់ជាតិខ្មែរវានាំឲ្យតែជាប់ផង់កាន់តែជ្រៅតើសារបែបនេះមិនធ្វើឲ្យខាងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដែលទៅតវ៉ាវត្តមានលោកហ៊ុនសែននឹងព្រួយបារម្ភទេដែលថាធ្វើដូចនេះទៅធ្វើឲ្យខាងនោះកាន់តែមួម៉ៅទៅធ្វើឲ្យអាការដែលចង់ឲ្យលោកកម្មសខាបាននៅក្រៅឃុំឬក៏រួចពីការចោតប្រកាសហ្នឹងកាន់តែអូសបន្លាយពេលវេលាយូរទៀតលោកយល់យ៉ាងម៉េចដែរបាទគណៈបក្សគូជាតិយើងនៅខាងក្រៅប្រទេសហើយទៀតទៅបងប្អូនខ្មែរយើងដែលខាងក្រៅប្រទេសដាច់ខាតនឹងចាញ់សំណត់ចាញ់កាត់ទីមហៃរបស់លោកបបហ៊ុនសែនទេកញ្ញាកម្មនិមនុស្សជាតិគឺរបបលោកហ៊ុនសែនបានចោតទោសនេះរួចទៅហើយឥឡូវនេះគឺថាជាអនុញ្ញាតលោកកម្មសខាចាញ់កើ
ក្រៅគុំឲ្យដើម្បីសុខភាពរបស់គាត់ក៏ហើយឥឡូវបន្តកាត់នឹងមហាជាតិនេះសូមបញ្ចាំងឲ្យអង្គការសន្តិភាពសូមបញ្ចាំងឲ្យទទួលឃើញថារបបនេះមិនមែនជារបបសេរីរបបជាតិផ្ទៃបាក់មិនមែនជារបបដែលអង្គការសន្តិភាពដែលមានការដឹកនាំរកសំណើយុត្តិធម៌ជូនតាំងចង់បានចង់ឃើញនេះគឺជារបបមួយដែលគេចង់បំបត្តិនេះហើយបានយើងទៅតែបន្តការងាររបស់យើងបន្តទៀតស្គាល់តែរដ្ឋាភិបាលតៃចេញមុខបន្តការងារនៅប្រទេសកម្ពុជាមានការបង្កើតគំទៅយុត្តិធម៌ពួកបាក់ជាអង្គការសហជីពមើលការខុសត្រូវដោយការចាំ1993បាទគឺចង់បានចង់ឃើញចឹងឡើយការដាច់ស្ពតរបស់លោកកុកសាគឺគាត់ព្រោះទៅតាមអ្វីដែលគេប្រាប់របស់គាត់បាទសំណួរចុងក្រោយលោកអង្គរធីតើនៅពេលដែលមកបរិយញូវយ៉កនេះគឺលោកហ៊ុនសែនបានអួតរួចទៅហើយថានឹងមានអ្នកគ្រប់គ្រងលោកឆ្នើមណាស់ហើយជាទូទៅគឺដូចមុនទៅប្រទេសអូស្ត្រាលីក៏លោកបានថ្លែងដែរថាឲ្យតែមានគាត់ទៅឯណាហ្នឹងគឺគេថើបគាត់ហ្នឹងឡើងធ្ពាល់គាត់ហ្នឹងផ្អែមស្អិតប្រឡាក់ក្រែមពេញធ្ពាល់អីជាដើមហើយការដែលអ្នកតវ៉ាហ្នឹងមែនតែនទៅហ្នឹងគឺមិនបានស្មើនឹង 10% នៃអ្នកគ្រប់គ្រងទេនិយាយរួមបើសិនជាប្រៀបធៀបតួលេខនេះគាត់ថាបើសិនជាអ្នកទៅតវ៉ាហ្នឹងគឺបានន័យ1ទល់នឹង10ទៅហើយបានន័យថាទៅគ្រប់គ្រងគាត់10អ្នកទៅតវ៉ាមានតែម្នាក់អីចឹងទេនៅក្នុងន័យធៀបតើចំនួននេះពិតជាធ្វើឲ្យលោកគិតថាវាសំហាត់សំផលក្នុងការប្រកួតប្រជែងចំនួនអ្នកតវ៉ានិងចំនួនអ្នកគ្រប់គ្រងតើវាមានភាពខុសគ្នាយ៉ាងម៉េចចំនួនអ្នកតវ៉ានិងអ្នកគ្រប់គ្រងនេះបាទបាទអ្វីដែលយើងដូចឡើងតឡាការគឺមកខាងការពៀមកខាងចោតបាទរៀងរាល់ពីនឹងមហាបាតកម្មផ្សេងគណៈបព្វជិជនតែងថាយើងបាន40អ្នកតែប៉ុណ្ណោះទៅបីយើងមានគ្នាតែ600អ្នកក៏ដោយក៏តែសំខាន់ថាចិត្តស្រឡាញ់ទុកតែរបស់បងប្អូនខ្មែរយើងដែលចង់រសាឫទ្ធិតបតៃចង់ជួយការពារពលរដ្ឋជាតិដែលចង់រកឬតស៊ូបងប្អូនខ្មែរប្រទេសកម្ពុជាយើងដាច់ខាតមិនលងទៅតាមការស្គតឬការខ្វាយបន្លំនៅសារនយោបាយដាច់ខាតអ្នកដែលតែទៅចូលគ្រប់គ្រងទូលហ៊ុនសែនគឺតាអ្នកដែលមានទី1តែជាអតីតចាត់ទូការងារឲ្យលោកហ៊ុនសែនឲ្យទទួលប្រវត្តិចូលនិវត្តន៍ពីលោកហ៊ុនសែនឲ្យមករស់នៅចុះកម្ពុជាសេរីនៅអាមេរិកនេះទី2ទៀតអ្នកខ្លះពីអ្នកវិនិយោគទុនទៅមានតាមគុនចាំមានដីពីតានៅក្នុងប្រទេសកម្ពុជាទី3គឺអ្នកខ្លះក៏មានលំនៅការយុបាយផាដែលវាអាចជិះទុនទៅប្រទេសកម្ពុជាវិញបានលោកហើយទៅតែធ្វើការទៅជាមួយរបបលោកហ៊ុនសែនព្រមឯកាពីខ្លួនឯងផងការពីគាត់របស់ខ្លួនឯងផងគេអត់គិតអំពីបោកប្រយោជន៍ជាតិគិតអំពីបោកប្រយោជន៍ជាតិរបស់ខ្មែរដែលកំពុងតែຕ້ອງຕົກវិទ្យាតែកំពុងត្រូវការរបស់ពិតនាំមកទៅចិត្តតៃនាំមកទៅការងារនាំមកទៅការអប់រំនាំមកទៅនៅវត្តជាងការទៅការមើលសុខភាពផ្សេងៗណាដើម្បីថែទាំឪពុកដែរថែទាំការចាត់ទុកយើងទេអញ្ចឹងយើងមិនចាញ់ទេហើយសង្ឃឹមថានៅពេលដែលគេឥឡូវគេកំពុងសบายព្រោះតែច្បាប់50 50 50000ជាប់ជាតរមានកណាច់បាត់នឹងជាប់នៅក្នុងប្រតិភិអាមេរិកហើយខ្ញុំជឿជាក់អ្នករបស់នឹងរួចខ្លួនទៅវិញជាមិនខាននេះគេចង់បង្ហាញឲ្យលោកហ៊ុនសែនថាគេស្រឡាញ់លោកហ៊ុនសែនតាមពិតគឺការលោកហ៊ុនសែនត្រូវតែចាត់ដៃបងអ្នកស្រឡាញ់នឹងមិនមែនតែស្រឡាញ់ប្រកបទេគឺស្រឡាញ់ដោយក្នុងការរួមភាពរបស់បាយតែប៉ុណ្ណោះហើយរួមភាពដែលចង់បានអត់ចង់ដៃតែប៉ុណ្ណោះហើយនៅពេលដែលបាប់57 54ជាប់ខ្ញុំជឿថាអ្នកទាំងអស់នោះនឹងរួចខ្លួនដោយនៅចូលក្នុងស្រុកដោយម្ដងអញ្ចឹងបាទបាទសូមអរគុណលោកអង្គរធីហើយសូមជូនពរឲ្យលោកបាក់បមមានសុខភាពបាទសូមជម្រាបលាបាទអរគុណច្រើនខ្ញុំអត់មានមន់មកយាវឲ្យទេខ្ញុំប្រើអាឡាមស្ដប់ទេបាទអរគុណអរគុណច្រើនបាទលោកអ្នកនាងជាទីមេត្រីស្របពេលដែលគណៈបកសង្គ្រោះជាតិកំពុងតែតវ៉ាសុំឲ្យមាននីតិសម្បទាឡើងវិញគណៈបកមួយនៅឯប្រទេសកម្ពុជាឯណោះកំពុងតែដណ្ដើមគ្នាធ្វើមេបកក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យគណៈបកអំណាចខ្មែររក្សាទុករចនាសម្ព័ន្ធដដែលក៏ប៉ុន្តែគ្រាន់តែឲ្យដាក់ឯកសារជារូបថតស្ដីពីសមាជបកមួយចំនួនឲ្យទៅក្រសួងប្រធានគណៈបកអំណាចខ្មែរលោកសួងសុភ័ណ្ឌអះអាងថាបើទោះបីជាក្រសួងមហាផ្ទៃអនុញ្ញាតឲ្យទុករចនាសម្ព័ន្ធបកឲ្យនៅដដែលក៏ដោយក៏ប៉ុន្តែលោកនឹងមិនដកពាក្យបណ្ដឹងនៅតុលាការដែលបានប្តឹងអតីតប្រធានគណៈបកនេះគឺលោកសួនសេរីរដ្ឋា
ពីបតបរិហាគេនោះទេលោកសួងសុភ័ណ្ឌប្រាប់ថាមន្ត្រីក្រសួងមហាផ្ទៃសន្យានឹងចេញលិខិតជាលិខិតអសរបញ្ជាក់អំពីលទ្ធផលជំនួបនៃកិច្ចប្រជុំលើបណ្ដឹងតវ៉ារបស់លោកសួនសេរីរដ្ឋាហើយគណៈបកអំណាចខ្មែរត្រៀមរៀបចំពិធីជប់លៀងសមាជិកបកទូទាំងប្រទេសដើម្បីប្រាប់ពីលទ្ធផលនៃកិច្ចជំនួបនឹងក្រសួងមហាផ្ទៃនិងប្រជុំផ្ទៃក្នុងបកបលូននៃជាទីមេត្រីនៅមុនជំនួបជាមួយនឹងក្រុមមេដឹកនាំគណៈបកអំណាចខ្មែរកាលពីរសៀលថ្ងៃទី27ខែកញ្ញាម្សិលមិញនេះមន្ត្រីនៃក្រសួងមហាផ្ទៃក៏បានជួបប្រជុំជាមួយនឹងលោកសួនសេរីរដ្ឋាកាលពីថ្ងៃទី10ខែកញ្ញាដែលលោកសួនសេរីរដ្ឋាពេលនោះស្នើឲ្យក្រសួងមហាផ្ទៃធ្វើកសលវិច័យលើឯកសារលិខិតស្នាមនៃសមាជទាំងពីរលើកដែលលោកសួងសុភ័ណ្ឌបានដាក់ទៅក្រសួងមហាផ្ទៃនោះក្នុងលិខិតនោះលោកសួនសេរីរដ្ឋាបានបញ្ជាក់និងចោទប្រកាន់ថាលោកសួងសុភ័ណ្ឌបានបន្លំឯកសារស្នាមមេដាយរបស់លោកធ្វើលិខិតលៀនលែងខ្លែងខ្លាយនិងបន្លំឯកសារដាក់ទៅក្រសួងមហាផ្ទៃដើម្បីគ្រប់គ្រងយកគណៈបកអំណាចខ្មែរប្រសិនបើក្រសួងមហាផ្ទៃរកឃើញថាលោកសួងសុភ័ណ្ឌពិតជាបានឡើងកាន់តំណែងប្រធានបកនេះដោយខុសច្បាប់មែននោះលោកសួនសេរីរដ្ឋានឹងដាក់បណ្ដឹងទៅតុលាការចំណែកឯភិក្ខុលោកសួនសេរីរដ្ឋាអះអាងថាខាងក្រសួងមហាផ្ទៃក៏បានសន្យាថានឹងពិនិត្យឡើងវិញចំពោះសំណើរបស់លោកដែរលោកសួនសេរីរដ្ឋាបានស្នើ3ចំណុចទៅក្រសួងមហាផ្ទៃគឺស្នើឲ្យពិនិត្យមើលឡើងវិញនៅលក្ខន្តិកៈដើមរបស់គណៈបកអំណាចខ្មែរស្នើឲ្យដកឯកសារសមាជិកក្រុមប្រឹក្សានយោដែលអះអាងថាក្រុមបកពួកលោកសួងសុភ័ណ្ឌដែលថាបានបន្លំនិងធ្វើឲ្យមានការណាត់ជួបក្រុមប្រឹក្សានយោនៃគណៈបកអំណាចខ្មែរបានបំផុតគឺគឺសន្និសីទនៅក្នុងរចនាសម្ព័ន្ធបានគឺគាត់ជាប្រធានត្រីទីដូច្នេះគឺអនុគតនឹងទៅទៅគាត់ទៅសាធនកម្មនឹងគឺមិនអាចយកបានបំផុតបានទេគឺខាងខ្ញុំគឺយកជាលក្ខណៈតាមយកអនុវត្តបាននេះទៅបាទកាលពីថ្ងៃទី14ខែកញ្ញាប្រធានគណៈបកអំណាចខ្មែរលោកសួងសុភ័ណ្ឌបានដាក់ពាក្យបណ្ដឹងទៅសាលាដំបងរាជធានីភ្នំពេញប្តឹងលោកសួនសេរីរដ្ឋាពីបទបរិហាគេលោកសួនសេរីរដ្ឋាអះអាងថាលោកមិនចាប់អារម្មណ៍នឹងពាក្យបណ្ដឹងនេះទេលោកសួនសេរីរដ្ឋាធ្លាប់អះអាងប្រកាសតាមសារព័ត៌មានក្នុងស្រុកនៅក្នុងពេលក្រោយពេលដែលលោកចេញពីពន្ធនាគារថាលោកមានបំណងចង់ចូលរួមជាមួយនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបលូននាងជាទីមេត្រីងាកមកបញ្ហាសម្រាមវិញម្ដងនៅឯប្រទេសកម្ពុជាសហជីពគាំទ្រលិខិតរបស់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាដែលបានស្នើសុំជួបពិភាក្សាជាមួយរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអាល់ដើម្បីដោះស្រាយបញ្ហាកាកសំណល់ឧស្សាហកម្មនៅតាមរោងចក្រសហជីពសង្កេតឃើញថាពិតជាមានបញ្ហាគំនរសម្រាមនិងកាកសំណល់ឧស្សាហកម្មនៅតាមបណ្ដារោងចក្រមួយចំនួនក៏ពិតមែនប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាលោកអាត់ធុនមានប្រសាសន៍ថាលោកមិនបានដឹងស៊ីជម្រៅពីបញ្ហាដែលជីម៉ាក់បានលើកឡើងនោះទេក៏ប៉ុន្តែលោកសង្កេតឃើញថាពិតជាមានបញ្ហាសម្រាមមួយចំនួននៅតាមរោងចក្រដែលមានក្លិនស្អុយនិងក្លិនឆ្អេះឆ្អាប់ប្រកបមែនលោកយល់ថាបញ្ហាសម្រាមដែលកើតឡើងនៅក្នុងរដូវវស្សានេះគឺឥទ្ធិពលអាក្រក់ខ្លាំងដល់សុខភាពកម្មករសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬហៅកាត់ថាជីម៉ាក់កាលពីថ្ងៃទី27ខែកញ្ញាម្សិលមិញបានដាក់លិខិតស្នើសុំជួបពិភាក្សាជាមួយលោកសាយសំអាល់រដ្ឋមន្ត្រីក្រសួងបរិស្ថានឲ្យដោះស្រាយបញ្ហាកាកសំណល់ឧស្សាហកម្មនៅតាមរោងចក្រលិខិតនោះលើកឡើងថាក្រុមហ៊ុនសារុំ Trading អនុវត្តការងារគ្មានប្រសិទ្ធភាពយឺតយ៉ាវនិងប្រមូលកាកសំណល់មិនគ្រប់ចំនួនកំណត់នៅក្នុងខែនីមួយៗអាស៊ីសេរីមិនទាន់អាចសុំប្រភពដើម្បីបំភ្លឺពីក្រុមហ៊ុនសារុំ Trading ដែលរងការចោទប្រកាន់ពីសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានទេនៅថ្ងៃទី28ខែកញ្ញានេះចំណែកឯអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភិបវិញក៏មិនទាន់អាចឆ្លើយតបបានដែរដោយទូរស័ព្ទរបស់លោករោជាច្រើនដងគ្មានអ្នកទទួលប្រធានសហភាពសហជីពការកម្ពុជាលោករងឈុនរំពឹងថាក្រសួងបរិស្ថាននឹងធ្វើការងាររបស់ខ្លួនឲ្យបានល្អដើម្បីឲ្យបរិស្ថាននៅបរិវេណរោងចក្រមានភាពល្អប្រសើរសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលើកឡើងថាដោយសារតែបញ្ហាកាកសំណល់នេះហើយបានជាបង្កឲ្យមានចំនួនពំនុះកាកសំណល់កាន់តែធំទៅបាត់បង់នៅសុខភាពបង្កនៅភាពកខ្វក់និងធំក្លិនមិនល្អនៅក្នុងបរិវេណរោងចក្រពិសេសគឺប៉ះពាល់ដល់សុខភាពរបស់កម្មករនិងនិយោជិតនិងបុគ្គលិកទាំងអស់នៅក្នុងរោងចក្របាទលោកអ្នកនាងជាទីមេត្រីស្របពេលដែលអ្នកទស្សនវិកាននិងនយោបាយត្រូវបានដោះលែងជាបណ្ដាទៅហើយក្តីក៏នៅតែមានសកម្មជនគណៈបក្សសង្គ្រោះជាតិជាច្រើននៅជាប់ពន្ធនាគារនៅឡើយនៅឯខេត្តបន្ទាយមានជ័យឯណោះគឺភរិយាអតីតចៅសង្កាត់ប៉ោយប៉ែតជាប់ឆ្នោតខាងគណៈបក្សសង្គ្រោះជាតិស្នើឲ្យប្រធានពន្ធនាគារអនុញ្ញាតឲ្យលោកចៅវាសនាបានចេញទៅព្យាបាលនៅមន្ទីរពេទ្យខាងក្រៅឲ្យបានឆាប់ដោយសារតែលោកបានធ្លាក់ខ្លួនឈឺធ្ងន់នៅក្នុងពន្ធនាគារអ្នកស្រីវងកំសុងឲ្យដឹងនៅថ្ងៃទី28ខែកញ្ញានេះថាលោកចៅវាសនា
មានជំងឺគ្រុនក្តៅពិបាកនៅក្នុងខ្លួនធ្វើឲ្យសម្រានមិនលក់នៅក្នុងពន្ធនាគារហើយគ្មានថ្នាំព្យាបាលជំងឺនោះទេអ្នកស្រីបារម្ភពីសុខភាពស្វាមីដោយសារតែមានវ័យកាន់តែចាស់ផងហើយមានជំងឺប្រចាំកាយជាច្រើនមុខថែមទៀតចំពោះករណីលើកឡើងនេះប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យលោកអ៊ុំស៊ីផានមានប្រសាសន៍ថាខាងពន្ធនាគារមានគ្រូពេទ្យសម្រាប់ព្យាបាលជំងឺអ្នកទោសគ្រប់ពេលវេលាចំណែកឯសុខភាពរបស់លោកចៅវាសនាល្អជាធម្មតាគ្មានអ្វីធ្ងន់ធ្ងរគួរឲ្យព្រួយបារម្ភឡើយមន្ត្រីសម្រាប់សម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគីឯណោះថាលោកចៅវាសនាជាប់ពន្ធនាគារគឺជារឿងនយោបាយដោយសារតែលោកមានប្រជាប្រិយនិងជាឆ្អឹងតតឹងកដល់គណៈបកកណ្ដាលអំណាចនៅក្នុងក្រុងប៉ោយប៉ែតចៅក្រមជំនុំជម្រះនៃសាលាដំបងខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2018បានប្រកាសសាលក្រមផ្ដន្ទាទោសលោកចៅវាសនានិងកម្មករអូររទេសចំនួន7អ្នកផ្សេងទៀតដាក់ពន្ធនាគារម្នាក់5ឆ្នាំនិងបង្គាប់ឲ្យសងសំណងខូចខាតប្រមាណ 15,000 ដុល្លារសហរដ្ឋអាមេរិកបាទលោកអ្នកនាងជាទីមេត្រីអតីតអ្នកភូមិមួយនៅតំបន់បឹងកក់ជាង20គ្រួសារប្រមូលផ្ដុំគ្នាមុខសាលារដ្ឋាភិបាលភ្នំពេញទាមទារឲ្យមានការបើកផ្លូវដាក់ភ្លើងអគ្គិសនីប្រើប្រាស់ឲ្យស្របពេលដែលពួកគាត់រងចាំដំណោះស្រាយនេះពីសាលាក្រុងអស់រយៈពេលជាឆ្នាំមកហើយអ្នកភូមិបឹងកក់22គ្រួសារស្មើនឹង200សំទុះស្មើនឹង24ខ្នងផ្ទះដែលព្រមទទួលការដោះដូរកន្លែងទៅរស់នៅភូមិ22ម្ដំប៉ែកខាងជើងវិហារអ៊ីស្លាមបឹងកក់ជាង2ឆ្នាំកន្លងមកនោះនៅមិនទាន់បានឬក៏មិនទាន់មានផ្លូវធ្វើដំណើរនៅក្នុងតំបន់ពួកគាត់រស់នៅដោយការគូសវាសនៅក្នុងប្លង់របស់សាលាក្រុងភ្នំពេញនោះទេតំណាងអ្នកបង្កក់លោកស្រីវ៉ាសភាប្រាប់អាស៊ីសេរីថាកន្លងទៅបុគ្គលិកខាងអគិសនីកម្ពុជាចុះទៅមើលជាច្រើនដងដែរប៉ុន្តែប្រាប់ថាមិនអាចតបភ្ជាប់ឲ្យអ្នកភូមិប្រើប្រាស់ភ្លើងអគិសនីរត់បានដោយសារគ្មានផ្លូវសម្រាប់បោះបង្គោលភ្លើងលោកច័ន្ទពុទ្ធិស័កប្រាប់អាស៊ីសេរីថាអភិបាលខណ្ឌដូនពេញលោកសុកពេញវុតបានចេញមកដោះស្រាយជំនួសសាលាក្រុងដោយតម្រូវឲ្យតំណាងអ្នកភូមិធ្វើញត្តិដាក់ទៅសាលាខណ្ឌដើម្បីស្នើសុំឲ្យមានដំណោះស្រាយក្នុងបញ្ហានេះប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតយល់ថាប្រសិនបើបញ្ហាទាំងអស់នេះមិនត្រូវបានដោះស្រាយទេនោះវាធ្វើឲ្យប៉ះពាល់ដល់ការរស់នៅហើយធ្វើឲ្យដែលអ្វីដែលជារឿងសំខាន់នោះគឺក្តីបារម្ភរបស់ពួកគាត់នៅពេលនេះមានបញ្ហាអ្វីផ្សេងកើតឡើងបាទគឺសំខាន់គឺដំណោះស្រាយសម្រាប់ជីវរដ្ឋទាំងអស់នឹងទេកាលណាយើងដោះស្រាយឲ្យគាត់បានឆាប់ឬក៏លឿនពេលណាជីវរដ្ឋលោកអាចនឹងអស់កង្វល់អស់បញ្ហាហើយលោកមានលំនឹងក្នុងការរស់នៅហើយក៏អាចមានលំនឹងក្នុងការប្រកបមុខរបរចិញ្ចឹមជីវភាពហើយក៏ធ្វើឲ្យមានសុខភាពក្នុងមូលដ្ឋានរបស់គាត់ដែរបើសិនជាមានផ្លូវមានទឹកមានភ្លើងឯណោះបាទបាទបច្ចុប្បន្នអ្នកបឹងកក់22គ្រួសារប្រើប្រាស់ភ្លើងអគ្គិសនីឯកជនដែលមានតម្លៃថ្លៃលើសពីតម្លៃភ្លើងអគ្គិសនីរបស់រដ្ឋ2ទៅ3ដងឯណោះហើយផ្លូវបណ្ដោះអាសន្នដែលពួកគាត់ធ្វើដំណើរទៅមករាល់ថ្ងៃនោះគឺជាផ្លូវក្រោយផ្ទះអ្នកភូមិអ្នកបឹងកក់ប្រកាន់ចំហថាប្រសិនបើអាជ្ញាធរនៅតែមិនព្រមដោះស្រាយទេពួកគាត់នឹងលើកគ្នាទៅតវ៉ានៅមុខសាលាក្រុងភ្នំពេញនិងសាលាខណ្ឌដូនពេញជាថ្មីទៀតលុះត្រាតែទទួលបានដំណោះស្រាយផ្នែកហេដ្ឋារចនាសម្ព័ន្ធនេះបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាមេត្រីសួស្តី